ចូលមកខាងនេះធ្វើលបងចេញអណត្តបានទេចូលស្កែន no weapon scan here if you change the batteries in there ឡើងនេះចូលទៅមានច្រកចូលតែមួយទេទិញទិញសបត់ចូលដាក់ថែទៀតឡៅលោកថែលោកថែឡានផនហេបផានហេបផានមិនមិនស៊ីខ្ញុំនេះស៊ីមុខស៊ីមុខមិនបាទสองคนก็จอดเด้อโคเปลี่ยนซีบ่ได้ยินดีมั้ยฮะทุกคนบอกว่าโดนละยังบายฟอร์มีมั้งเย้ Thank you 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 Thank youសើមដាក់ច្បើង Hello ជួបទៀតហើយនេះអាយុវែងអាយុវែងជូនហ្មងជើងហើយចូល10ដុល្លារណាំតមិញអត់ណាតមិញអត់ទេដូននេះដូននេះបងឆ្នាំណាចូលពាក់ថាក10ដុល្លារឡើងលក់ដូរខាងគុយទាវយើងចូលធ្វើប៉ុនហ្វ្រីទេតាមក្រោយ Hello Hello Look good Yes sir this will ever try next week Oh okay next week Yeah festival for Oh okay boat racing Thank you Yes thank you All right thank you You're welcome Yeah ហុកជាន់ផុកបាត់មើលតាវ៉ាន់ពីដល់ទីនេះកន្លែងនេះទៅណាឃើញមុខអ្នកលក់ហ៎លក់នៅនេះដាច់ដាក់ជាបើងយកទៅដាក់កុំឲ្យជួនទៅវានេះណាតែស្គមមកដល់តាវ៉ាន់ឲ្យលុយគាត់ហៅយកគេរកមកផ្សេង and that you don't like the more the coffee you can remove out
lavanda. Look good. ជួនកាលគេអត់ចូលចរង្កាំណាយើងមកតែគៀបយកយកគេមិនចូលចិត្តខ្ញុំអត់ចូលណា Hello, hello. How you doing?Are you helping her today? Huh? Are you helping her? Are you come to help her? Yeah. Okay. To take your daughter with you? Huh? Take your daughter with you? I can't hear you. Oh, okay. Okay. All right. នេះវាមកជួយលក់ដូរម៉ែណា I like the server better yeah តើគាត់នោះគេលក់ដូរអីអីច្រើនតោះសិនអើយនេះមានផ្លូវចូលតែមួយនេះទេចាក់សោទៀតចេញទៅចាក់ចូលទៅចាក់ហើយត្រូវតែមានផ្លាកមុនចូលឆ្នាំតមិញអត់មានទេជាប់នឹងI don't know how to do that.
អូទឹកបើដែរណាប៉ាវដៅដៅឡាប់មន់ដៅដៅដែរ$5 $5What you sell Happy New Year? ក្របអីគេសាច់ក្របបំឡើងបំថៃឡើងអត់ទាន់ហើយមកនេះក្របអីគេដល់នងមកទៅក្របWhat seed is it? Eat them? It's nut. It nut? Try it. It's from Thailand for now. Oh. I don't know what they call. It's called my language. Oh. Thank you. เรียบร้อยโอเคลาบติ๊กอะไรผมขอไปนะอืมครับผม Thank you.ខាងនោះមានចង្អេរមានអីណាច្រើនចេកចៀនចេកចៀនពងមាន់អាំងនំមកកៅតំលូងពងបំពងអំសងអូនំពងអំសងនំក្រូចទឹកកកឈូកទឹកចៀនពួកខ្ញុំចូលចិត្តចេកចៀនតែណាក៏សំអោបងប្អូនធំហ្នឹងហើយអូទេយ៉ានោះហ្នឹងហើយ26 ค่ะ26 ค่ะแล้วก็ไปบอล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 របស់ខ្មែរទាំងអស់ណាមានស្បៃជ្រក់ផងគាត់ធ្វើឆ្ងាញ់ដែរច្រៃផងគាត់ឆ្ងាញ់តែឃើញផងគាត់ពេញអ្នកលក់ជ័យជៀនល្បីឈ្មោះមកយើង
ទៅទៀតនេះកាឡានណាមិសាអញ្ញាតកែរីតាអូតកែកែប៉ុនហៃសាអាប៊ីនូយាអាប៊ីនូយាដល់ប៉ុន្មានថ្ងៃទៀតទេញូយាណែវ៉ាអែមអាទៅប៉ុនណាទេទៅដល់នៅប៉ាត់ហើយទៅអីមិសាអីមកទេអរហើយជុំចាំមកកដៅបដូរក៏ចាំមកកដៅណាដូនបកហងចូលឆ្នាំគឺបើកលក់ដូរច្រើនមែនចូលទៀតចូលមកកណ្ដោយរកខោសិក្សាទីមកយើងលើកហើយណាបងប្អូនត្រៃ2ដុល្លារច្រើនទឹកជូរ7ណ៎ខ្ញុំមកបាទបាក់យូចាំទៅចាំទិញអូថាចាំបានឲ្យគាត់ទុំឲ្យបានតោះមកវិញបានទៅសេហើយទៅខ្ញុំធំមកខ្ញុំធំមកជុំ7ក៏ដល់ជុំ7ដល់បានអង្គជុំអូនេះអីចាំមកវិញចាំយកទៅចាំទិញស្អីអត់តាន់យកក្រែងមកវិញចាំយកស៊ីសេណូជេលោកវាមិនអស់ទេអត់ទេដល់ពេលនេះកូនណាទៀនណាព្រះដាក់ជើងទៀនតតោះចាំមើលមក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 ជើងជៀនឆ្នាំបូរាណហាងគុយទាវរ៉េស្តូរ៉ង់
กรุ๊ปป้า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 ចាំតែជើអត់មកទៅសមត់ទៅnhiều ជាឡើយតែមកខាងតាក់ហោខេមការគេនិយាយទៀតថាហើយនឹងគាត់មានអាសាគាត់ព្រោះនេះហិតកាបាឡៃចោអាខអនុញ្ញាតខ្ញុំហៅហើយតែខខយកគេឡៃចោអត់ហើយនឹងខពិធីនេះគេគាត់ជួយតែកាត់ខពិធីហ្នឹងគាត់យកខាងតែអនុញ្ញាតបើយើងអាណាទីដែរគាត់ឲ្យសម្បត្តិបានអើទៅណកដាGood afternoon, everyone. Good afternoon, everyone. Welcome. Sabay, Nino.
ៅលោកមុនទុកងាប់អស់មានណាស៊ីណាចាប់អីបកលហងតាមចាសុំតាមចាចាំអីខាអីខាឯងបើតែយ៉ាប់តើមើលចាំមានយ៉ាប់មួយមួយHello ណាទីរ៉ៃលោកណាណាលោកដាច់ទេណានេះហ្នឹងបាទរៀងទៅតែលបាប់ទៅកំពុងរៀងគាត់បើតិចហ្នឹងបើគាត់បើតិចបាទមកទៅដាក់គាត់បើតិចបាទមករាល់ឆ្នាំអរគុណបាទបាទមកលោកអីគេលោកអត់ដាច់ហ៎ណាពីញយាងាលក់ត្រឹមត្រូវចឹងលក់អត់ដាច់ទេតាផ្លូវចូលផ្លូវចូលដល់ឡាបងអូនលក់មុនគេដាក់ជួរទៅខាងនោះបាទឥឡូវគេបាត់កន្លែងនេះហើយបងតាគេដាក់ទៅចុះលក់បាទឥឡូវគេដាក់អង្កដាជុំវិញហើយទៅទៅទៀតយ៉ាមកចុះមកតាបែបនេះតោះឡាបែបនេះណាកដាលសំខាន់គឺដើមឈើឡងអូបាច់មើលអាណាជ្រៅជ្រៅកុំមើលអាណាឃើញជ្រៅជ្រៅកុំអូយអូយបាត់លាលាអស់ទឹកដាលនេះក្លាប់អត់ហើយលុបតាមឈើចាំបាក្លាប់នេះអូកាលេងមានហើយលេងនេះផ្កានេះព្រោះតាមហ្នឹងកាច់ដោតកាច់ដោតដោតទួតដល់នេះ25អត់យកយកទៅលើកមុនមានណាមានទៅលើកបេះមានបេះមាននិយាយទៅវាអត់អ្នកប្រើអត់អ្នកខ្វល់ទុកចោលងាប់អស់ទួតក្រូចបាយឡាមានប៉ុណ្ណឹងហ្នឹងហើយមិនទៀងទេបងអើមក
ta cái tàu mũi tắt lửa. Boy tinh tật bao lần phi nó boy tinh tật bao áo nhá. Lisa Lisa thứ nhá này. Hello, bye. Sponsor, I'm going to go to the house. No, I'm going to go to the house.